ឡូវនេះខ្ញុំកំពុងតែរៀបចំដុតកាពិអញ្ចឹងខ្ញុំប្រើស្លឹកចេកដើម្បីខ្ចប់កាពិហ្នឹងហើយខ្ញុំដាក់អាំងឬក៏យើងថាដុតហ្នឹងចាអញ្ចឹងនេះកាពិឆ្អិនហើយសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីវិធីងាយៗនៅក្នុងការបុកសណ្ដែកគួរជាមួយនឹងកំពឹសដោយប្រើកាពិដុតអញ្ចឹងគ្រឿងផ្សំនោះគឺយើងមានកំពឹសយើងមានសណ្ដែកគួរតែខ្ញុំបានហាន់ជាកង់ហើយនេះយើងមានក្រូចឆ្មាដែលខ្ញុំបានចិតសម្បកហើយពូរិសាខ្ញុំអត់ចង់ដាក់ទាំងសម្បកខ្លាចវាលវិញហើយខ្ញុំប្រើម្ទេស2គ្រាប់ហើយខ្ញុំប្រើដាក់មើមខ្ទឹម3មើមមានសណ្ដែកដីលីងមួយកូនចានហើយនឹងកាពិដុតដែលខ្ញុំបានដុតហើយនេះខ្ចប់ស្លឹកចេកដុតអញ្ចឹងសូមទស្សនាទាំងអស់គ្នានៅក្នុងការធ្វើចាអញ្ចឹងគឺមុនដំបូងហ្នឹងគឺខ្ញុំដាក់ម្ទេសទាំងពីរគ្រាប់ហ្នឹងបន្ទាប់មកខ្ញុំដាក់ម្សៅស៊ុបខ្នុរហើយខ្ញុំបុកខ្ញុំដាក់មើមខ្ទឹមទាំង3ហ្នឹងតែម្ដងហើយបន្ទាប់មកទៀតគឺខ្ញុំដាក់សណ្ដែកដីលីងចាអញ្ចឹងបន្ទាប់មកទៀតខ្ញុំដាក់សណ្ដែកគួរចូលតែម្ដងចាអញ្ចឹងតមកទៀតខ្ញុំចាប់ផ្ដើមរៀបចំដាក់កាពិដុតនេះកាពិដុតដែលយើងទើបដុតហើយជាងកាពិហ្នឹងខ្ញុំអត់ដាក់ទាំងអស់ទេដាក់ពាក់កណ្ដាលនេះខ្ញុំដាក់កាពិអស់តែម្ដងចាអញ្ចឹងបន្តមកទៀតខ្ញុំដាក់ក្រូចឆ្មាចូល
ដាក់មួយផ្លែក្រូចឆ្មាហ្នឹងដាក់ទាំងអស់តែម្ដងបន្ទាប់មកទៀតគឺខ្ញុំដាក់ស្ករក្រហមបន្តិចបងប្អូនឃើញនេះស្ករក្រហមចឹងចុងក្រោយខ្ញុំដាក់កំពឹសចូលដើម្បីកុំឲ្យបែកសាច់កំពឹសចឹងខ្ញុំអត់បុកទេខ្ញុំគ្រាន់តែជ្រុំឯងបងប្អូន